ឯងដាក់បានសម្បត្តិទៅបើមិនយល់ទេបើមិនទុកណាលុបទៀតបើទៅនៅគេខ្លួនឯងឬក៏ឲ្យត្រៀមអត់ទេនៅខែមានទៅត្រៀមអីក្នុងនេះឈាមស្រែកស្បែកហាលនៅទីនេះជូនដៃដល់ដែលកាប់ផ្ដាច់ជីវិតស្ត្រីម្ចាស់បំណុលនៅស្រុកស្អាងត្រូវសមត្ថកិច្ចចាប់បានហើយកម្លាំងនគរបាលនៃស្នងការដ្ឋានខេត្តកណ្ដាលសហការជាមួយកម្លាំងនគរបាលខេត្តពោធិ៍សាត់សហការគ្នាដោយប្រើពេលតែមួយថ្ងៃប៉ុណ្ណោះអាចឃាត់ខ្លួនជនដៃដល់ដែលយកកំបិតកាក់កាប់សម្លាប់ស្ត្រីជាម្ចាស់បំណុលនៅស្រុកស្អាងបានហើយនៅព្រឹកថ្ងៃទី21ខែឧសភាឆ្នាំ2024ជនដៃដល់ដែលក្លាហានហ៊ានប្រើពាក្យមិនខ្លាចរអាគុកឈ្មោះលងជាវអាយុ32ឆ្នាំមុខរបរជាជាដៃរូបនោះបានប្រើកំបិតកាក់ប្រវែង60សង់ទីម៉ែត្រកាប់ផ្ដាច់ជីវិតស្ត្រីម្នាក់ជាម្ចាស់បំណុលឈ្មោះខាននេះអាយុ33ឆ្នាំបានចេញពីរឿងលុយ360,000រៀលដោយលុយនោះជនសង្ស័យឈ្មោះលងឈៀងបានជំពាក់ប្តីជនរងគ្រោះពីធ្វើការជាជាដែកជាមួយគ្នាពីណាហើយមិនឃើញសមទើបនៅថ្ងៃទី21ខែឧសភាម្សិលមិញស្ត្រីរងគ្រោះក៏ទៅទីតែដោយសារពុំមានលុយសងផងជនសង្ស័យក៏កាប់សម្លាប់ស្ត្រីរងគ្រោះស្លាប់ភ្លាមភ្លាមនៅនឹងកន្លែងកើតហេតុសូមបញ្ជាក់ថាករណីកេតកម្មនេះត្រូវបានជនសង្ស័យប្រើកំបិតកាប់ចំក្បាលនិងជើងចង្កោចំនួន3កំបិតបណ្ដាលឲ្យស្ត្រីនោះស្លាប់ភ្លាមភ្លាមតែម្ដងបាទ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 បា